នៅព្រឹកមិញនេះសម្តេចតេជោបានទៅសេនៅក្នុង Facebook របស់សម្តេចថាខ្ញុំចេញបេសកកម្មទៅក្រៅប្រទេសក្តីតែខ្ញុំតែងតែនឹករលឹកដល់បងប្អូនកូនក្មួយគ្រប់ទីកន្លែងថ្ងៃនេះមុនពេលចាក់ចេញពីប្រទេសកម្ពុជាទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ានលើកទី33និងកិច្ចប្រជុំពាក់ព័ន្ធផ្សេងៗនៅក្នុងប្រទេសសិង្ហបុរីរយៈពេល3ថ្ងៃសម្តេចតេជោនាយករដ្ឋមន្ត្រីកម្ពុជាបានបង្ហោះសារតាមបណ្ដាញសង្គម Facebook ថាថ្ងៃនេះខ្ញុំនឹងដឹកនាំកម្លាំងគណៈកម្មការគណៈប្រតិភូទៅចូលរួមកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំពាក់ព័ន្ធផ្សេងៗនៅក្នុងប្រទេសសិង្ហបុរីរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2018ទោះបីជាខ្ញុំចេញមកពេញកម្មមកពេញបេសកកម្មនៅក្រៅប្រទេសក្តីតែខ្ញុំតែងតែនឹករលឹកដល់បងប្អូនកូនក្មួយគ្រប់ទីកន្លែងទាំងអស់ជាមួយគ្នានោះសម្តេចបានជូនពរដល់បងប្អូនជនរួមជាតិឲ្យមានសុខភាពល្អនិងមានសុភមង្គលគ្រប់ក្រុមគ្រួសារកំបីខានសម្តេចនាយកសែននៅប្រកថ្ងៃទី13ខែវិច្ឆិកាប្រកមិញនេះបានដឹកនាំប្រតិភូជនខ្ពស់បាទបានអញ្ជើញទៅចូលរួមប្រជុំកំពូលអាស៊ានលើកទី33នឹងកិច្ចប្រជុំពាក់ព័ន្ធដែលនឹងប្រព្រឹត្តទៅក្រោមប្រធានបទបាទភាពរឹងមាំនិងអ្នកវានុវត្តរបស់អាស៊ានកិច្ចប្រជុំនេះនឹងធ្វើឡើងចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែវិច្ឆិកាឆ្នាំ2018នៅប្រទេសសិង្ហបុរីបាទបាទយើងសង្កេតឃើញថាគ្រាន់តែចាប់ដើមនៅអាណត្តិទី6នេះភ្លាមឃើញថាប្រមុខរដ្ឋាភិបាលបានចេញទៅធ្វើការទូតក្រៅប្រទេសច្រើនបាទច្រើនបាទប្រជុំនៅក្រៅប្រទេសយ៉ាងច្រើនបាទពលមារញឹកមែនទែនបាទបាទឃើញថាដើម្បីជាតិមាតុភូមិបាទគឺសម្ដេចនៅក្រមការងារខិតខំប្រឹងប្រែងណាស់បាទអញ្ចឹងទោះបីជាហត់នឿយយ៉ាងណាក៏ដោយក៏សម្ដេចមិនបោះបង់ចោលបងប្អូនជនរួមជាតិនៅតែនឹករលឹកជានិច្ចបាទព្រោះថាទោះបីជាបែក3ថ្ងៃនេះមែនប៉ុន្តែទឹកចិត្តរបស់សម្ដេចគឺនៅជាប់ជាមួយបងប្អូនប្រជាពលរដ្ឋរបស់យើង